đây bao gồm ở cái trong Facebook này cái một demo bài theo chuyên sâu thôi cả bằng hai chuông chỉ một những video claim muối vấn ta chỉ cần sử dụng po dạng trái bị fan Facebook tổ bà cái đôi chuyện này bạn số khi mà nhận một trên video thì một đòn tiết để sao tại mình gặp này từ một trái đó này cả updateរបស់ Facebook បាទអញ្ចឹងវីដេអូនេះខ្ញុំសូមធ្វើការបង្ហាញជូនអំពីរបៀបដាក់ offline បាទនៅលើ Facebook Messenger ដែលយើងមិនចង់ឲ្យគេឃើញថាយើង online ទោះបីយើងកំពុងតែ online លេង Facebook ក៏ដោយក៏គេមើលយើងអត់ឃើញថាយើង online ដែរបាទអញ្ចឹងមកខាប់ពេលលើ YouTube សូមជើញទស្សនាជាមួយខ្ញុំទាំងអស់គ្នាថាតើធ្វើយ៉ាងដូចម្ដេចបាទអត់ពិបាកទេគឺងាយស្រួលមែនតើបងប្អូនទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ Facebook Messenger បាទនេះ Messenger យើងបើកមកដល់បាទនេះយើងបើកមកដល់យើងចូលមកកាន់កន្លែង people បាទ people រូបមនុស្សនេះបាទយើងចូលមកកាន់ active បាទយើងចូលមកកាន់ active ហើយយើងបិទភ្លើងខៀវរបស់យើងបាទអញ្ចឹងគឺគេមើលយើងអត់ឃើញទេបាទគេមើលយើងអត់ឃើញទេប៉ុន្តែយើងអាចដឹងថាអ្នកណាដែលកំពុង online គឺយើងអាចមើលកន្លែងនេះបានបើអាចមើលកន្លែង active គឺយើងមើលគេលេងឃើញទេដោយសារតែវាទាមទារឲ្យយើងបើកប៉ុន្តែយើងអាចមើលកន្លែង people បាទបាទ people យើងចូលមកកន្លែង all អញ្ចឹងយើងមើលឃើញ all បាទអ្នកណាបើកភ្លើងខៀវអ្នកនោះកំពុងតែ online ហើយឃើញទេបាទនេះបាទប៉ុន្តែគេមើលមកយើងគឺអត់ដឹងថាយើង online ឡើយបាទនេះគឺជារបៀបដាក់ offline នៅលើ Facebook Messenger បាទខ្ញុំគិតថាបងប្អូនអរគ្នានឹងអាចប្រើបានដូចខ្ញុំដែរបាទនឹងដាក់បានទាំងអស់គ្នាអរគុណច្រើនជាចុងក្រោយពិសេសជាបងប្អូនណាត្រូវការសាច់ល្អ iPhone Samsung Sony Huawei Accessory អាចធ្វើការទទួលបានកាន់ page ដំណើរសារសំរុំដែលយូរ5គេក្នុងអតិថិលបាទជម្រាបលាបាយបាយ